លោកកំអឿននាយកមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនមានប្រសាសន៍នៅក្នុងសិក្ខាសាលាស្តីអំពីយុវជនការអប់រំនិងការងារនាព្រឹកថ្ងៃអង្គារនេះថាដើម្បីឲ្យការសិក្សាទទួលបានជោគជ័យនិងទទួលបានការងារល្អយុវជនជាពិសេសយុវសិស្សដែលទើបជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិត្រូវកំណត់គោលដៅឲ្យបានច្បាស់លាស់មិនត្រូវជ្រើសរើសជំនាញនៃការសិក្សាតាមគ្នានោះទេទី1គឺគាត់ត្រូវប្រមូលព័ត៌មានសិនគឺគាត់ត្រូវដឹងថាតើសង្គមគេដើរទៅណាបាទអញ្ចឹងព័ត៌មានតាក់ទងទៅនឹងសង្គមតាក់ទងទៅនឹងការអភិវឌ្ឍវិស័យផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងតើគេទៅដល់ណាហើយហើយទី2គឺគាត់ត្រូវតែមើលទៅលើខ្លួនគាត់ថាតើគាត់មានជំនាញអីច្បាស់លាស់ហើយគាត់ដងឬក៏ការចូលចិត្តអ្វីពីកំណើតរបស់គាត់ហ្នឹងបាទហើយទី3នៅពេលដែលគាត់ធ្វើការសម្រេចចិត្តហើយគឺគាត់តាំងចិត្តច្បាស់លាស់ថាមិនងាករេទេបាទគឺគាត់តាំងចិត្តដ៏មុតមមថាអ្វីដែលគាត់ជឿនឹងគឺត្រឹមត្រូវហើយគាត់ប្រឹងព្យាយាមធ្វើឲ្យប៉ាកែបាទមួយសរសើរម្សិលមួយចំនួនគាត់យុវតីទឹកច័ន្ទមនីនេះរៀននៅវិទ្យាល័យព្រះស៊ីសុវណ្ណដែលចូលរួមក្នុងសិក្ខាសាលានេះបានសាទរចំពោះការរៀបចំសិក្ខាសាលាស្ដីពីយុវជនការអប់រំនិងការងារព្រោះវាបានធ្វើឲ្យនាងយល់ច្បាស់ពីការកំណត់គោលដៅនៃជីវិតនិងជ្រើសរើសជំនាញបានត្រឹមត្រូវពេលបន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យចំពោះកម្មវិធីថ្ងៃនេះខ្ញុំធ្វើថាវាជាកម្មវិធីមួយដែលល្អហើយផ្ដល់ឱកាសឲ្យយុវជនជាពិសេសកម្រិតវិទ្យាល័យរបស់យើងដែលទឹកប្រឡងទី12ចប់ហ្នឹងមានឱកាសមានឱកាសក្នុងការជ្រើសរើសមុខជំនាញផ្ទាល់ខ្លួនរបស់គាត់ដូចថាការសម្រេចចិត្តរបស់គាត់បានត្រឹមត្រូវនៅថ្ងៃអនាគតមើលទៅផលអីជាប់មូបាញ់ទេគេបាត់ទៅបុនសេឡាជាយុវសិស្សរៀននៅវិទ្យាល័យអូ7ខេត្តបន្ទាយមានជ័យដែលទើបជាប់សញ្ញាបត្រទុតិយភូមិថ្មីថ្មីនេះដែរលើកឡើងថាពីមុនប្អូនមិនបានដឹងអ្វីជាការកំណត់គោលដៅនៃជីវិតនោះទេហើយការបន្តការសិក្សានៅមហាវិទ្យាល័យនាពេលខាងមុខនេះក៏ប្អូនមិនដឹងថាជ្រើសរើសជំនាញអ្វីមកសិក្សាឲ្យបានច្បាស់លាស់នោះដែរប៉ុន្តែក្រោយពីបានស្ដាប់វាគ្មិនធ្វើបទបង្ហាញខ្លះៗមកទើបធ្វើឲ្យប្អូនបានយល់ច្បាស់ពីបញ្ហាទាំងអស់នេះមកយ៉ាងនេះបងឯងចាំពេលខ្ញុំចូលមកសិក្ខាសាលានៅ CJCC ហ្នឹងខ្ញុំយល់ថាខ្ញុំទទួលបានកលឹះថ្មីមួយចំនួនទៀតដែលអាចឲ្យខ្ញុំជោគជ័យក្នុងការសិក្សានៅអាជីវកម្មរបស់ខ្ញុំបានហើយខ្ញុំដឹងពីកោដៅផ្ទាល់ខ្លួនរបស់ខ្ញុំថាខ្ញុំត្រូវរៀនអីហើយត្រូវសិក្សាម៉េចដើម្បីទទួលបានជោគជ័យក្នុងការរៀនសូត្ររបស់ខ្ញុំលោកគុណវិជាប្រធានមជ្ឈមណ្ឌលផ្លាស់ប្ដូរគំនិតនិងភាពជាសហគ្រិនមានប្រសាសន៍ថាដើម្បីឲ្យយុវជនទទួលបានជោគជ័យក្នុងជីវិតទាំងក្នុងការសិក្សាការងារយុវជនទាំងអស់ត្រូវចេះកំណត់ពេលវេលាសម្រាប់ខ្លួនឯងឲ្យបានច្បាស់លាស់ត្រូវមានជំនាញពិតប្រាកដនិងមានឥរិយាបថល្អផងដែរដូច្នេះបើសិនជាយើងដឹងច្បាស់ថាយើងត្រូវស្គងអ្វីអប់រំយើងគួរតែប្រើពេលវេលានិង energy របស់យើងដោតការចំដាក់ទៅលើការអប់រំឲ្យបានច្រើនជាអ្វីអ្វីក៏បានជាក់ស្ដែងបើសិនជាយើងមិនបានឈ្មោះបញ្ចាំងមិនបានប្រើពេលវេលារបស់យើងធ្វើការវិនិយោគទៅលើការអប់រំទេលទ្ធផលគឺយើងមិនទទួលការជោគជ័យទៅលើវិស័យទទួលការប្រឡងនេះជាលទ្ធផលអញ្ចឹងយើងសូមឲ្យបងប្អូនគិតថាគឺវាពាក់ព័ន្ធនឹងការប្រកបកិច្ចគឺវាពាក់ព័ន្ធទៅនឹងយើងចេះរៀបចំជីវិតរបស់យើងនេះឯង
សិក្ខាសាលាស្ដីពីយុវជនការអប់រំនិងការងារនេះមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនបានរៀបចំចំនួន2លើកហើយចាប់តាំងពីមុនពេលប្រឡងនិងក្រោយប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅខែកក្កដានិងខែកញ្ញានេះសិក្ខាសាលាលើកនេះគឺមានគោលបំណងជួយតម្រង់ទិសដៅនៃជីវិតដល់យុវជនក្រោយពីប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឲ្យពួកគេយល់ដឹងពីសមត្ថភាពពីកំណើតហើយជ្រើសរើសជំនាញវិជ្ជាជីវៈនិងគ្រឹះស្ថានបណ្ដុះបណ្ដាលត្រឹមត្រូវនិងទទួលបានការងារប្រកបដោយប្រសិទ្ធភាពខ្ពស់តែមិនអាចធ្វើជីវិតរបស់យើងជោគជ័យ 100% តើស្អីបើមិនមែនជាចំណេះដឹងបើមិនមែនថាលុយទីបើមិនលុយតើស្អី